មក ស្អីទេមីកូន អឺឡានខ្ញុំត្រូវបង់ពន្ធផ្លូវស្អែកហ្នឹងមួយឆ្នាំ100000អញ្ចឹងបើបាយទៅ3ថ្ងៃបាយបង់ឲ្យខ្ញុំមួយថ្ងៃតែ2500រៀលក៏បានដែរចឹង3ថ្ងៃ12500ណែនេះស្អាតបែបគេទេតែសក់មិនដឹងតន់កក់សក់ចឹង អេមីអូន ចាបង ចៃឡានពី3ថ្ងៃមក ចៃចៃឡានបង អូយទៅកំពង់សោម អេត្រូវកំពង់សោម ខូចកណ្ដាលពួកម៉ាង ហើយចៃឡានបាយមិនជីទៅ ខូច ហើយខូចចៃឡានខ្ញុំ ឬមកសៅឡានណា អឺជីសុបួនណាបងណា អឺអាណាទៅជីបបាមិនគ្រាន់ជីឡានសូមចេះជីអី អេជប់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 ប៉ុន្តែពីភ្នំពេញទៅកំពង់សោមវា300គីឡូជាងអញ្ចឹងបាយជីទៅឡានខ្ញុំមិនកើតតបាយលុយខ្ញុំ អេគ្រាន់តែជីប៉ុណ្្នឹងទីលុយ ហើយបងឡានប្រើសាំងមិនប្រើទឹកណាបង ទៅចាំជួយចាក់ឲ្យ3លីត្រទៅ តែមាន3លីត្រទេពីភ្នំពេញទៅកំពង់សាំងខ្ញុំគិតមើលមានលឿនលឿនមានត្រូវលាងឡានត្រូវការប្រើសាំងអេត្រូវការបដូរប្រេងម៉ាស៊ីនទៀតអញ្ចឹងទាំងអស់បាយឲ្យខ្ញុំតែ100ឡានបានទេ 100ឡា 100ទៅទៅអាណាជីទៅមែនចាក់សាំងមែនចាក់ទឹកណាចាក់សាំងណាបង ណា 100ឡាន ណា អេជប់ជប់ជប់អាណាខ្ញុំគិតថ្លៃទៅតាពីភ្នំពេញទៅកំពង់សោមវា300គីឡូជាងអញ្ចឹងពីកំពង់សោមមកភ្នំពេញវិញវា300គីឡូជាងទៀតណាអញ្ចឹង100ឡានទេបាទ មីកូនគ្រាន់ទៅហេងមកនោះ200ឡា ហ្នឹងហើយ អូយអញបាច់ជីបាច់អីទៅអញទៅជីឡានឈ្នួលវិញណាយកសៅទៅវិញថ្លៃ ទៅទៅឥឡូវខ្ញុំចាយតិចតួចហ្នឹងតា ចូលម៉ាន ចោះឲ្យតែ100ទៅ100នឹងបានតា 100ឡា និយាយទៅវិញមកតែបានទៅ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  ទៅណាបានទេចូលចឹង អេមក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  ស្អីទេមីកូន អឺឡានខ្ញុំត្រូវបង់ពន្ធផ្លូវស្អែកហ្នឹងមួយឆ្នាំ100000អញ្ចឹងបើបាយទៅ3ថ្ងៃបាយបង់ឲ្យខ្ញុំមួយថ្ងៃចាតែ2500រៀលក៏បានដែរចឹង3ថ្ងៃវា12500 អូយអញអើយហើយការបាត់ចប់ទេ អឺឡានខ្ញុំត្រូវបង់ពន្ធផ្លូវបាយយកឡានខ្ញុំទៅត្រូវបង់ពន្ធ ចូលហើយ អីឲ្យឲ្យលើសទៀត15000ទៀត ណាឲ្យលុះចូលចេញ អេចាប់ចាប់ អត់ អេឡានខ្ញុំមិនត្រូវបង់ពន្ធផ្លូវទេត្រូវដូរប្រេងម៉ាស៊ីនទៀតប្រេងម៉ាស៊ីនដូរតម្រង់ប្រេងម៉ាស៊ីនដូរអីផ្សេងទៀតអញ្ចឹងមួយខែខ្ញុំដូរវាម្ដងអញ្ចឹងស្អែកខ្ញុំត្រូវដូរចាំបាយខ្ញុំ50000ណា 50000ទៀតអញអញដឹងគិតត្រូវគិតខុសទេនេះមកខ្ចីឡានវានេះដូចវេទនាដល់ហើយ នៅសល់កង់អេចេញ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 សិនចេញសិនចេញសិនចេញសិន ស្អីទេមីកូន យកយកយកអីទៅដៃហ្នឹង មិនស្អីទេមិនថៃរកទៅណាទៅណីនេះ តអបឡានបឡងខ្ញុំតា អូយអញគ្រាន់តែចូលមកមើលទេអាណាទៅយករបស់ឯងទៅណា អើរបស់ក្នុងឡានគេជារបស់គេមិនចឹងហ្នឹងទៅអបឡានបឡងខ្ញុំប្រើរាល់ថ្ងៃ អោះឥឡូវខ្ចីមួយសិនមក ខ្ចីមួយបាយប្រើហ្នឹងដែរ ប្រើអាហ្នឹងរួចវាអត់បាញ់ក្លិនផ្សេងអត់ចូល ខ្ចី ចិត្ត ឡានឬខ្ចីឡានផ្សេងទៅអបជារបស់ខ្ញុំរបស់ខ្ញុំផ្សេងខ្ញុំ អូយតែចាំអញឲ្យលុយ នេះកំពុងតែស្វែងរកជាមួយនឹងទឹកអប់តាមដឹងថាទឹកអប់ដែរដែលជាប់ក្លិនបានយូរហើយតម្លៃសមរម្យហើយជាមួយនឹងឡាប្លង់បានតម្លៃសមរម្យស្រួលដល់តាមខ្លួនហើយថាជាប់ក្លិនបានយូរហើយក្លិននីមួយៗគឺក៏អូបមែនតើហើយមានរហូតដល់16ក្លិនតែចង់បន្ថែមតាមយើងក៏បានឬក៏ចូលទៅក្នុង page ឡាប្លង់ក៏បានដែរក្លិនគោខ្ញុំហ៊ាននិយាយថាឲ្យអួយតែម្ដងក្លិនក៏អូបខ្លាំងប្លង់មាន6ក្លិនណាផុសទាំងស្រីបាញ់បានដូចគ្នាធ្វើពោហើយក៏អត់ធ្វើហុកហៀងដែរទាំងផុសទាំងស្រីប្រើបានទាំងអស់ អត់ព្រាជាងសោះចិត្តអាក្រក់មួយបងប្អូនណា អាប៉ុន្តែឥឡូវក៏ងឹកអា អាម៉េច និយាយរឿងបាយជីពីភ្នំពេញទៅកំពង់សោមវាទាំងអស់ទៅវិញមក600គីឡូ អឺ អញ្ចឹងវាសឹកកង់ឡានខ្ញុំ អឺ អញ្ចឹងមកសបកកង់ឡានខ្ញុំគិត50រៀលអញ្ចឹងវា4កង់200ឡា 200ដុល្លារទៀត ចា អើយមីកូនក៏ច្រើនម៉េះ ណាចុះបើមកសបក5 50រៀលហ្នឹង អើយអញអញអស់ប្រហែលនេះទៀតណា អេចូលប៉ុណ្ណឹងទៅបាយចាចាតែបាយកុំភ្លេចអត់ពេលមកលាងឡាយស្អាតណា អូយអញលៀងឲ្យទៅទៅមកអញប្រញាប់ណាអឺ អេឈប់ឈប់ឈប់ ស្អី អឺមុននឹងបាញ់ទៅខ្ញុំសុំជីលេងមួយម៉ោងសិនណាវាអត់ច្រើន 哎呦我的妈！ ជីលេងមួយម៉ោងទៀត ហ្នឹងហើយ តែយកសោឡានអញឈប់ទៅឈប់អីសោឡានអញឈប់ទៅឈប់អី ចុះឡើងចុះឡើងគេយកលុយដល់កន្លែងហ្មងយកលុយទៅឡំឡំថែគេគប់បបទៅហ្មង